ស្វាគមន៍នឹងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូខ្ញុំបាទវិជ្ជាសាជាថ្មីម្ដងទៀតជាទីមេត្រីថ្ងៃនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានឃើញអំពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នទីតាំងដែលខ្ញុំកំពុងតែថតនេះបាទគឺស្ថិតនៅក្នុងឃុំលវានិងឃុំសឿបងប្អូនដែលស្ថិតនៅខាងវត្តបាទភក្នេះបងប្អូនវត្តភក្នេះនេះគឺខ្ញុំផ្ដាច់ទៅទស្សនវិជ្ជាគឺនៅខាងលិចវត្តភក្នេះដែលស្ថិតនៅក្នុងឃុំសឿស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយខ្ញុំជាដ្រូនចាប់ផ្ដាច់យកទស្សនវិជ្ជាចាប់ពីភូមិមិនសមជេកបាទសំជ័យឆ្ពោះទៅខាងភូមិថ្នោតភូមិអីហ្នឹងដើម្បីបង្ហាញអំពីទស្សនវិជ្ជានៅទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានាពេលបច្ចុប្បន្នហើយកន្លែងដែលខ្ញុំកំពុងបង្ហាញគឺនៅខាងលិចបាទខាងលិចវត្តភក្នេះដែលយើងអាចធ្វើដំណើរតាមផ្លូវមុខវត្តមកដល់ទីតាំងនេះបងប្អូនបាទអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបានដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរហើយក៏សូមអភ័យទៅដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសលួសនៅពាក្យសម្ដីណាមួយក៏សូមអភ័យទៅដល់បងប្អូនពីចម្ងាយផងដែរបាទឥឡូវនេះខ្ញុំជាដ្រូនមកដល់ចិត្តដល់ផ្លូវកាច់ទៅខាងវត្តភក្នេះបងប្អូនបាទនេះផ្លូវកន្លែងមកបាត់មកកន្លែងខាងស្ដាំដៃហ្នឹងគឺបាត់ទៅវត្តភក្នេះបើយើងទៅត្រង់គឺយើងអាចធ្វើដំណើរទៅដល់សឿបងប្អូនបាទខាងភូមិសឿឃុំសឿគឺទៅត្រង់តែម្ដងយើងមើលពីចម្ងាយឃើញវត្តដំបូលព្រះវិហារបាទវត្តសឿបងប្អូនបាទឥឡូវខ្ញុំបាត់ទៅខាងវត្តភក្នេះបាទដើម្បីបង្ហាញអំពីទស្សនវិជ្ជានៅផ្ទះបងប្អូនប្រជាប្រដ្ឋដែលរស់នៅមួយជួរនេះចែកជូនបងប្អូនទាំងគ្នាបានឃើញអំពីទស្សនវិជ្ជានៅទីតាំងនេះនាពេលបច្ចុប្បន្នបាទត្រង់ចំណុចនេះដែរគឺត្រង់ចំណុចបាទឃុំសឿនិងឃុំលវាបាទគឺជាប់គ្នាក៏បាទដែលជាកន្លែងខណ្ឌចែកនៅខាងខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យបើយើងទៅខាងឃុំលវានោះគឺចូលខាងខេត្តបាត់ដំបងហើយបើយើងមកខាងសឿបាទគឺខាងខេត្តបន្ទាយមានជ័យហើយខ្ញុំជាដ្រូននេះគឺនៅខាងខេត្តបន្ទាយមានជ័យបាទហើយបងប្អូនដែលចូលទស្សនាវីដេអូខ្ញុំបាទនៅ Channel មុនដែលខ្ញុំបានយកអំណោយឬក៏យកថវិកាទៅជូនលោកយាយដែលពិការដៃពិការជើងហ្នឹងបាទគាត់នៅទីតាំងនេះបងប្អូនបាទឥឡូវខ្ញុំមិនជាដ្រូនយឺតខ្ញុំនឹងប្រាប់ផ្ទះបាទលោកយាយដែលគាត់ពិការជើងហ្នឹងបាទបងប្អូននេះបងប្អូនផ្ទះមួយនៅខាងចំកណ្ដាលតូចជាងគេនេះបងប្អូននេះបាទនេះនៅខាងកើតខាងចិត្តដបូលគ្នាបងប្អូនបាទហួរឲ្យបងប្អូនបាទគឺផ្ទះលោកយាយហ្នឹងឯងតែគាត់នឹងឮថាគេនឹងចាក់ដីចាក់អីគាត់នៅលើដីគេទេបងប្អូនអញ្ចឹងគេនឹងចាក់ដីបំពេញកន្លែងទីតាំងដែលគាត់រស់នៅនោះដោយសារគាត់នឹងគាត់នេះបងប្អូនគាត់នៅលើដីគេទៅដីឡើយហ្នឹងវាទាបបងប្អូនអញ្ចឹងគេត្រូវការចាក់ដីចាក់អីបំពេញឲ្យខ្ពស់ហើយគាត់អាចគេឲ្យគាត់នឹងរើផ្ទះហ្នឹងទៅខាងក្រោយបន្តិចដោយសារគាត់ត្រូវចាក់ដីអញ្ចឹងណាអញ្ចឹងគាត់មានថវិកាក្នុងការធ្វើផ្ទះថ្មីគាត់ក៏បានប្រាប់ខ្ញុំដែរតែខ្ញុំអត់បានតែផ្ដាច់យកទស្សនវិជ្ជាដែលគាត់បាននិយាយនឹងឲ្យបងប្អូនទាំងអស់គ្នាបានទស្សនានិងបានជួយដល់គាត់បានអញ្ចឹងខ្ញុំចាំមើលខ្ញុំមានឱកាសខ្ញុំនឹងទៅផ្ដាច់យកទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីលោកយាយមានការនិយាយអញ្ចឹងបងប្អូនបាទឥឡូវខ្ញុំជាដ្រូនដល់វត្តភក្នេះហើយបាទខ្ញុំជាដ្រូនបន្តទៅមុខទៀតនៅលើកំណាត់ផ្លូវជាតិលេខ160ទៅមុខនោះគឺផ្លូវជាតិលេខ160បើយើងបាត់មកស្ដាំគឺយើងទៅខាងឃុំលវាស្រុកបវលខេត្តបាត់ដំបងហើយយើងបាត់មកឆ្វេងទៅខាងបាទភូមិថ្នោតបាទឃុំសឿស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យឥឡូវខ្ញុំជាដ្រូនបាត់មកខាងថ្នោតនឹងតែម្ដងដោយសារវិជាទៅខាងនោះគឺកងថ្ងៃបាទជាមកខាងនោះគឺនៅបណ្ដោយថ្ងៃគឺអាចច្បាស់ល្អតែម្ដងបងប្អូនបាទអញ្ចឹងខ្ញុំនឹងជាទៅដើម្បីចាប់ផ្ដើមយកទស្សនវិជ្ជាដល់វត្តថ្នោតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាទៅមកខ្ញុំនឹងជាដ្រូនបាទផ្ដើមយកទស្សនវិជ្ជាជុំវិញនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅទីតាំងនេះជាបន្តទៀតផងដែរ
ខ្ញុំជាដ្រូនមកដល់វត្តថ្នោតហើយបាទនេះវត្តថ្នោតនេះពេលបច្ចុប្បន្នហើយសូមអភ័យទៅដល់បងប្អូនផងដែរចំពោះការខ្ញុំដាក់បទភ្លេងហ្នឹងដោយសារបាទ YouTube គឺមានលក្ខខណ្ឌគេបងប្អូនយើងមិនអាចយកភ្លេងពីណាពីណីមកដាក់បានទេចឹងមានតែយកក្នុងបាទ YouTube គឺមាន live free សម្រាប់យើងយកភ្លេងមកដាក់អញ្ចឹងក៏ខ្ញុំដាក់ភ្លេងតាមបាទដែល YouTube កំណត់បាទអញ្ចឹងក៏សូមអភ័យទៅដល់បងប្អូនដែលមិនបានដាក់សំឡេងជាភាសាជាបាទបទភ្លេងរបស់ខ្មែរអញ្ចឹងខ្ញុំនឹងបាទ YouTube នេះដំណើរការទៅយ៉ាងរលូនមានអ្នកចូលទស្សនាកាន់តែច្រើនមានអ្នកចុច Subscribe កាន់តែច្រើនខ្ញុំនឹងបាទទៅឲ្យគេធ្វើបទភ្លេងជាខ្មែរដើម្បីឲ្យបងប្អូនយើងបានបាទស្ដាប់នៅចុងបទភ្លេងរបស់ខ្មែរយើងក៏ដូចជាបាទទស្សនវិជ្ជាដែលអមជាមួយនឹងទេសភាពប្រទេសស្រុកខ្មែរប្រទេសខ្មែរយើងហ្នឹងគឺអមហ្នឹងគឺបងប្អូនមើលទៅនឹករលឹកដល់ប្រទេសកម្ពុជាយើងតែម្ដងបាទតែបច្ចុប្បន្ននេះដោយសារ Channel YouTube ខ្ញុំទើបតែបង្កើតថ្មីបាទអញ្ចឹងខ្ញុំអត់មានសមត្ថភាពក្នុងការជួលគេធ្វើភ្លេងបងប្អូនដោយសារជួលធ្វើភ្លេងថ្លៃដែរបាទអញ្ចឹងមិនមានថោកឲ្យបងប្អូនមកបត់$30បាទអញ្ចឹងយើងធ្វើភ្លេងវាអត់មានថវិកាក្នុងការធ្វើអញ្ចឹងខ្ញុំក៏ដាក់ភ្លេងដែល YouTube បានបាទ free ឲ្យសិនបាទបើយើងដាក់ភ្លេងយកពីគេពីណីមកវាអាចខូច Channel YouTube error អីចឹងបងប្អូនបាទឥឡូវនេះខ្ញុំថយដ្រូនមកថយក្រោយដើម្បីចាប់ផ្ដើមទស្សនវិជ្ជាទីតាំងនេះជាបន្តទៀតហើយទីទៀតនឹងដល់ទីតាំងនៅវាលស្រែដ៏ធំល្វឹងល្វើយដែលបងប្អូនយើងខ្លះក៏គាត់បានច្រូតកាត់ហើយខ្លះក៏នៅអញ្ចឹងបងប្អូនបាទអញ្ចឹងខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាបងប្អូនឃើញហើយទីតាំងនៅភូមិមិនសមជ័យហ្នឹងបងប្អូនធ្លាប់បានទស្សនានៅវីដេអូខ្ញុំមុនយូរហើយបងប្អូនដែលទីតាំងដែលខ្ញុំទៅបេះផ្លែភ្ញៀវហូបបងប្អូនដែលមានជាមួយក្មេងៗប្រហែលអ្នកហ្នឹងទីតាំងគឺនៅខាងភូមិមិនសមជ័យហ្នឹងបងប្អូនគឺខាងក្រោយវត្តភក្នេះបាទអញ្ចឹងដល់ពេលរដូវខែភ្ញៀវទុំឬក៏សាមាវអីគឺមាននៅទីតាំងហ្នឹងអញ្ចឹងខ្ញុំនឹងផ្តិតយកទស្សនវិជ្ជាបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតបាទដើម្បីឲ្យបងប្អូនឃើញពីទស្សនវិជ្ជាចំការមួយកន្លែងហ្នឹងមានភ្ញៀវគឺផ្លែចង់បាក់ដើមតែម្ដងបងប្អូនបាទអញ្ចឹងកុំភ្លេចរងចាំតាមដានទស្សនាបាទនៅរដូវពេលភ្ញៀវផ្លែមកខ្ញុំនឹងផ្តិតយកទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទនេះខ្ញុំជាដ្រូនគឺមកដល់ទីតាំងដើមដែលខ្ញុំចាប់ផ្ដើមជាទៅហើយប៉ុន្តែវីដេអូខ្ញុំអត់ទាន់បានចប់ទេបងប្អូនខ្ញុំនឹងចាប់ផ្ដើមយកទស្សនវិជ្ជាវាលស្រែវាលស្រូវដ៏ធំល្វឹងល្វើយនៅទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនានៅខាងឃុំសឿបាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនេះបងប្អូនក៏លេចឃើញមានភ្នំឆ្ងាយដែលខ្ទុយភ្នែកហ្នឹងបាទគឺភ្នំហ្នឹងភ្នំតូចភ្នំធំបាទដែលស្ថិតក្នុងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យយើងណែបាទឥឡូវខ្ញុំចាប់ផ្ដើមយកទស្សនវិជ្ជាវាលស្រែបងប្អូនក៏លេចមើលទស្សនវិជ្ជាខាងក្រោមបាទវាលស្រែហ្នឹងគឺបងប្អូនយើងបានច្រូតកាត់ហើយនៅទីតាំងនេះគឺប្រើសុទ្ធតែម៉ាស៊ីនបាទច្រូតស្រូវទាំងអស់តែម្ដងអត់មានប្រើដៃទេបងប្អូនបាទនៅខាងកំពង់ឆ្នាំងនោះខ្ញុំជិះកាត់អង្គុនឃើញគេប្រើនៅកាដៀវជាបរិបទយើងចោះច្រូតបាទធម្មតាបងប្អូនគឺអត់មានប្រើម៉ាស៊ីនទេហើយស្រូវខាងនេះអត់ទាន់ច្រូតនេះមកឃើញមកពណ៌រៀងបៃតងពណ៌មាសហ្នឹងគឺអត់ទាន់ច្រូតទេចំណែកអាផ្លូវអាស្រូវដែលនេះគេមានស្នាមឆូតហ្នឹងគឺគេច្រូតអស់ហើយបងប្អូនបាទអញ្ចឹងទីតាំងនេះមានផ្លូវជាច្រើនខ្វាត់ខ្វែងទៅតាមវាលស្រែហ្នឹងបងប្អូនបាទអញ្ចឹងខ្ញុំជាដ្រូនបន្តទៀតដើម្បីចាប់ផ្ដើមយកទស្សនវិជ្ជាបងប្អូនឃើញវាលស្រែនេះតែពីមុនដែលទឹកចំនួនជន់លិចហ្នឹងទីហ្នឹងគឺសុទ្ធតែទឹកទាំងអស់តែម្ដងបងប្អូនបាទគឺអត់មានស្រូវអីទេគឺសុទ្ធតែទឹករៀបរយតែខ្ញុំអត់បានទៅផ្ដើមយកទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាការទឹកចំនួនណាដោយសារផ្លូវវាទៅពិបាកបងប្អូនផ្លូវលិចទឹកលិចអីចឹងវាទៅអត់រួចបាទអញ្ចឹងក៏តែផ្ដាច់ទស្សនវិជ្ជានេះគឺផ្លូវដែលខ្ញុំជិះទៅនោះវាក៏លេខក្លោកខេងខងមែនទេបងប្អូនបាទគឺពិបាកជិះមែនទេក្នុងការជិះម៉ូតូជិះអីចឹងខ្ញុំទៅឈប់កន្លែងមួយលប់មួយដើម្បីបញ្ជាដ្រូនចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅទីតាំងនេះនាពេលបច្ចុប្បន្ននេះ
ពេលនេះដែរវីដេអូខ្ញុំក៏ជិតដល់ទីបញ្ចប់ផងដែរបាទក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូយើងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អតណាមកណាជួបតែសុខសុវត្ថិភាពតាមផ្លូវរកស៊ីទទួលទានមានបានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរកុំភ្លេចរងចាំតាមដានទស្សនាវីដេអូថ្មីៗជាបន្តទៀតផងដែរខ្ញុំនឹងចែករំលែកទស្សនវិជ្ជាផ្សេងៗនៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបាទពេលនេះខ្ញុំបាទវិជ្ជរិនបាទក៏សូមអរគុណបាទសូមជម្រាបលា